សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំបាទថ្ងៃនេះផងដែរយើងមកបញ្ចប់សាច់រឿងរបស់យើងដែលមានចំណងជើងថាបបបយដូចយើងបានដឹងហើយថាកាលពីអាភិភិមុនចេមីគឺបានចូលមកកាន់កន្លែងមួយដែលមានមនុស្សជាច្រើនក៏បានជាមើងងាយរើសអើងពលសម្បល់ទៅកាន់បុរសម្នាក់ដែលមានឈ្មោះថា Purpose ហើយចេមីក៏បានចូលមកខ្វាត់ពួកគេមិនឲ្យនិយាយពាក្យសម្ដីមើងងាយទៅកាន់ Purpose ហ្នឹងទេប៉ុន្តែនៅពេលនោះបាទគ្រប់គ្នាក៏បានជំនុំគ្នាខ្លាចចេមីដែលបានគិតថាចេមីនេះច្បាស់ជាមានជំងឺចម្លែកអីជាក់ជាមិនខានទៅបានធ្វើឲ្យមនុស្សទាំងអស់ឈាមរត់ចេញពីអាហារហ្នឹងទៅបាទហើយពួកគេក៏បានចាក់សោមិនឲ្យចេមីចេញទៅក្រៅឡើយស្របពីនោះផងដែរស្រាប់តែនៅក្នុងភោជនីយដ្ឋានហ្នឹងក៏បានមានភ្លើងឆាបឆេះឡើងបានធ្វើឲ្យចេមីនៅអាខាងក្នុងនោះភ័យជាខ្លាំងមិនដឹងថាត្រូវរត់ទៅតាមផ្លូវណាទេបាទហើយភ្លើងឆេះកាន់តែខ្លាំងហើយពេលហ្នឹងប៉ុន្តែចុងក្រោយចេមីក៏បានលោក Purpose បាទគឺជួយសង្គ្រោះដល់ចេមីនឹងចូលក្នុងឡានដឹកក្រែមរបស់ខ្លួនទៅហើយពួកគេទាំងពីរក៏បានជៀមបើករត់គេចពីអាកន្លែងហ្នឹងទៅបាទបានបង្កឲ្យមានភាពអញ្ញែងញាយពេញហ្នឹងទៅហើយបើនិយាយអំពីអពុកហើយនឹងម្ដាយរបស់ចេមីក៏បានតាមរកចេមីមកដល់កន្លែងកុងតឺន័រទៀតហើយនៅពេលនេះគេនឹងក៏បានជួបបរិសម្នាក់ដែលមានមាតតូចនឹងគេនឹងគឺមានឈ្មោះថា Free បាទហើយពួកគេក៏បានជៀមសួរលោក Free ថាមានបានឃើញកូនប្រុសរបស់ខ្លួនអត់ហើយបើនិយាយអំពីចេមីគេនឹងក៏បាននិយាយប្រាប់ទៅកាន់លោក Purpose ថាគោលបំណងរបស់ខ្លួនគឺទៅក្នុងតំបន់ Niagara Falls នឹងដើម្បីបញ្ឈប់កម្មវិធីមង្គលការមួយពីព្រោះតែកូនកំមុំនឹងគឺជាមនុស្សដែលខ្លួនស្រឡាញ់នឹងក៏ប៉ុន្តែនិយាយគ្នាស្រាប់តែពួកគេក៏បានបុកគោងាប់បាត់ទៅបាទហើយយើងដឹងថាជនជាតិឥណ្ឌាចាត់ទុកសត្វគោនោះមកគឺជាព្រះរបស់ពួកគេព្រោះមិនអាចបន្តដំណើរទៅមុខទៀតទេពីព្រោះតែគេនឹងត្រូវទៅធ្វើវិធីគោរពទៅដល់សត្វគោដែលជាព្រះរបស់ពួកគេនឹងនៅពេលនេះផងដែរបាទស្រាប់តែគេកំពុងធ្វើវិធីហ្នឹងក៏មានឡានមួយផ្សេងទៀតបាទជិះកាត់នេះមកកិនសត្វគោនោះដាច់មកកណាត់ទៀតទៅបាទហើយកណាត់ពេលនោះទៀតក្រុមអ្នកលេងម៉ូតូធំគឺជាក្រុមរបស់លោក Slam ក៏បាននាំគ្នារបស់គេជិះកាត់តាមអាផ្លូវហ្នឹងហើយគោបំណងរបស់គេគឺចង់ស្វែងរកក្រុមយុវជនមួយក្រុមដែលបានជិះកាត់ម៉ូតូគេកាលអាថ្ងៃមុនធ្វើឲ្យខ្ទេចអស់ហ្នឹងហើយមិនតែប៉ុណ្ណោះពួកគេក៏បានយកការ៉ែមរបស់ Purpose ហ្នឹងស៊ីទៀតហើយភ្លាមនោះស្រាប់តែឃើញឡានក្រុងរបស់យុវជនជិះកាត់មកកន្លែងនឹងទៀតប៉ុន្តែពួកគេក៏បានថយឡានមកកាន់កំទេចម៉ូតូពួកគេអស់ទៅហើយបានធ្វើឲ្យក្រុមរបស់លោក Slam បាទមានការខំសម្បាកាន់តែខ្លាំងឡើងក៏លេចទៅមួយកញ្ញា Chloe នាងគឺកំពុងតែរៀបចំខ្លួនដើម្បីចូលរួមកម្មវិធីមង្គលការរបស់ខ្លួននៅអាថ្ងៃសៅរ៍ខាងមុខនឹងហើយចេមីមិនបង្អង់យូរឡើយបាទគេក៏បានបន្តដំណើរទាំងយប់ទាំងថ្ងៃបន្តទៀតទៅរហូតទៅដល់ទីប្រជុំជនមួយកន្លែងគេនឹងក៏បានហៅតាក់ស៊ីដើម្បីជិះបន្តដំណើរទៅមុខទៀតប៉ុន្តែអ៊ំប្រុសដែលរត់តាក់ស៊ីនឹងគេទៀតលុយចំនួន500ដុល្លារបានគេយកព្រមជូនចេមីទៅកាន់តំបន់ដែលគេចង់ទៅនឹងព្រមនោះផងដែរចេមីក៏បានកលិចទៅក៏បានឃើញកន្លែងមួយដែលជាកន្លែងបោកចំបាប់គ្នានឹងរូបគេនឹងក៏បានសម្រេចចិត្តចូលទៅលេងនៅអាខាងក្នុងទៅដោយបានប្រកាសថារូបគេនឹងគឺជាអ្នកយល់ព្រមក្នុងការប្រកួតជាមួយនឹងនារី2នាក់ទៀតហើយពេលនេះពួកគេក៏បានចាប់ផ្ដើមប្រកួតគ្នាបោកចំបាប់គ្នាទៅវិញទៅមកអាក្នុងភូមិនឹងទៅហើយពីព្រោះតែអ្នកឈ្នះគឺបានលុយចំនួន500ដុល្លារនឹងហើយចុងក្រោយរូបគេក៏បានឈ្នះប៉ុន្តែចៃដន្យអីបាទឡានក្រុងរបស់យុវជនក៏បានមកដល់ល្មមហើយពួកគេក៏បានជិះយានចាប់ចេមីបាទយកទៅធ្វើអាកម្មវិធីក្នុងសាសនារបស់ពួកគេនឹងប៉ុន្តែបាទពេលនោះក្រុមលេងតន្ត្រីដែលពួកគេបានជួបនៅក្នុងរថភ្លើងនោះក៏បានមកដល់ផងដែរដោយឃើញដូច្នេះពួកគេក៏បានសម្រេចចិត្តបន្លំខ្លួនធ្វើជាអ្នកគោរពសាសនានឹងហើយក៏បានជួយសង្គ្រោះចេមីបាទចេញពីដៃរបស់ពួកគេទៅនៅពេលដែលពួកគេជួយសង្គ្រោះចេញពីក្រុមគោរពសាសនានឹងហើយស្រាប់តែក្រុមរបស់លោកស្រេមក៏បានមកដល់ឃើញពួកនោះពួកគេក៏បានខឹងហើយនៅពេលនោះបាទសកម្មភាពបាយគ្នាទៅវិញទៅមកក៏ចាប់ដើមញ៉ែញ៉ៃពេញនឹងតែម្ដងទៅបាទចេមីក៏បានជិះយាមរត់ចេញមកបានហើយរូបគេក៏បានជិះតាក់ស៊ីជាមួយអ៊ំចាស់អ្នកនឹងចេញបាត់ទៅចំណែកឯក្រុមរបស់លោកស្លេមពុកម្ដាយក្រុមអ្នកលេងតន្ត្រីបាទសិតតែជិះយាមបើកឡានដេញតាមប្រម៉ាញ់ឡានរបស់ចេមីទាំងអស់អ៊ំចាស់អ្នកនឹងគាត់បើកឡានបាទតាំងពីយប់រហូតមកដល់ពេលព្រឹកតែពេលនោះចេមីក៏បានភ្ញាក់ពីដេកគាត់ក៏បានជិះយាមនិយាយសួស្ដីទៅកាន់អ៊ំប្រុសម្នាក់នឹងប៉ុន្តែចុងក្រោយបាទស្រាប់តែឃើញថាគាត់មិនមានសកម្មភាពអីសោះបានធ្វើឲ្យចេមីបាទកាន់តែភ័យឡើងទៅបីជាហៅយ៉ាងណាក៏គាត់ឆ្លើយនឹងឃើញសកម្មភាពដូចជាមិនសូវស្រួលដល់កន្លែងផ្លូវបាត់ហ្នឹងតែគាត់បាត់ឡានទៅហើយបានធ្វើឲ្យចេមីបាក់ហោះចេញពីឡានទៅបុកនឹងអាផ្ទៀងប៉ាណូគេហើយក៏ខ្ទាតចូលម៉ាត់មួយកន្លែងទៅនៅពេលនោះចេមីក៏បានយកទូរស័ព្ទខលទៅកាន់ Chloe ប៉ុន្តែបែរជាគូដណ្ដឹងរបស់ Chloe ជាអ្នកលើកទៅវិញហើយគេក៏បាននិយាយប្រាប់ចេមីថាមិនបាច់ព្យាយាមមករកនាងទេរូបគេហ្នឹងមាននៅសល់ពេលតែ1ម៉ោងជាងទៀតតែប៉ុណ្ណោះកម្មវិធីមង្គលការរបស់ពួកគេនឹងប្រព្រឹត្តឡើងហើយចេមីគឺបានខូចចិត្តបាទគឺបានយកស្រ
ាមកអង្គុយផឹកយ៉ាងកំសត់បាទហើយបន្តិចក្រោយមកឪពុកម្ដាយរបស់គេក៏បានមកតាមទាន់ពួកគេពិតជាមានការសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលបានជួបជាមួយនឹងកូនប្រុសរបស់ខ្លួននឹងនៅពេលដែលគេហៅចេមីទៅលើឡានរបស់ពួកគេវិញចេមីនៅតែមិនអស់ចិត្តចំពោះក្តីស្នេហារបស់ខ្លួនគេក៏បានសម្រេចចិត្តរត់បន្តដំណើររបស់ខ្លួនបន្តទៀតហើយនៅពេលនោះបាទឡានរបស់ប៉ាម៉ាក់គេក៏បានជៀមបាក់ដេញចាប់កូនប្រុសរបស់ខ្លួនមកវិញស្របពេលនេះផងដែរយន្តហោះមួយគឺកំពុងបើកចេញហ្នឹងហើយចេមីក៏បានជៀមរត់តោងអាស្លាប់យន្តហោះហ្នឹងទៅបាទឡានក្រុងរបស់ក្រុមយុវជនទាំងអស់នោះក៏បានមកដល់ទៀតហើយមិនតែប៉ុណ្ណោះឡានរបស់ក្រុមមន្ត្រីឡានរបស់លោកក្រុមស្លែនក៏បានមកជុំគ្នាបាទដេញប្រមាញ់គ្នាទៅវិញទៅមកហ្នឹងប៉ុន្តែទីបំផុតបាទចេមីក៏បានឡើងទៅលើយន្តហោះហ្នឹងបានសម្រេចទៅហើយតាមពិតយន្តហោះហ្នឹងគឺជាយន្តហោះរបស់អ៊ំចាស់ម្នាក់ដែលបើកតាក់ស៊ីក្នុងសោះបាទពួកគាត់ក៏បានព្យាយាមបើកយន្តហោះមកដល់តំបន់នៃការ៉ែនហ្វលហ្នឹងប៉ុន្តែយន្តហោះហ្នឹងគឺស្រាប់តែមានបញ្ហាមិនអាចចុះចតនៅអាកន្លែងហ្នឹងបានទេចេមីក៏បានទម្លាក់ខ្លួនបាទចូលដល់ក្នុងទឹកជ្រោះហ្នឹងទៅហើយគេហ្នឹងក៏បានធ្លាក់មកតាមអាទឹកជ្រោះយ៉ាងធំបំផុតបាទប៉ុន្តែសំណាងល្អដែរបាទគេមិនអាចស្លាប់បានទេហើយចេមីក៏បានអន្តរាយតាមអាទឹកហ្នឹងហើយចុងក្រោយគេនឹងក៏បានឡើងលើគោក៏បានព្យាយាមរត់មកកាន់កម្មវិធីរបស់ Chloe ហ្នឹងហើយចំណែកឯកម្មវិធីមង្គលការរបស់ Chloe ហ្នឹងគឺកំពុងតែចាប់ផ្ដើមឡើងហើយប៉ុន្តែពេលនោះស្រាប់តែ Jamie ក៏បានមកដល់ល្មមបាទហើយរូបគេក៏បានសម្រេចចិត្តវះខ្លួនចេញពីអា plastic ហ្នឹងចេញមកខាងក្រៅហ្នឹងហើយក៏បានព្យាយាមនិយាយសារវាស្នេហ៍ចំពោះ Chloe ទោះបីជាគេដឹងថានៅពេលដែលគេចេញមកជួបជាមួយនឹងបរិយាកាសខាងក្រៅហ្នឹងត្រូវស្លាប់ក៏ដោយបាទប៉ុន្តែគេនៅតែចេញហើយបន្ទាប់ពីបានថើប Chloe បានមកបន្តិចហើយ Jamie ក៏បានដួលតែម្ដងទៅគ្រប់គ្នាដែលបានជីយាមរត់តាមចេមីក៏បានមកដល់ពួកគេនឹងមានការភ័យអើជាខ្លាំងនៅពេលដែលឃើញអាការៈរបស់ចេមីបែបហ្នឹងនឹងប៉ុន្តែចុងក្រោយម៉ាក់និងប៉ារបស់ចេមីក៏បានប្រាប់ការពិតទៅដល់កូនថាកូនពិតជាមិនស្លាប់ទេពីព្រោះតែប្រព័ន្ធភ័យសាមរបស់កូននឹងគឺអាចរឹងមាំហើយអាចទប់ទល់ជាមួយនឹងបរិយាកាសខាងក្រៅបានហើយនៅពេលនោះបាទគ្រាន់តែលើបែបនេះចេមីក៏បានក្រោកឡើងមកវិញទាំងសប្បាយចិត្តបាទក្រោយពីបានដឹងថាខ្លួនមិនស្លាប់ទេហើយចុងក្រោយចេមីហើយនឹង Chloe ក៏បានសារភាពស្នេហ៍គ្នាស្នាញ់គ្នាទៅវិញទៅមកទៅហើយអាកូនកណ្ដោះនឹងបានត្រឹមតែជួយក្បាលអត់លត់ទៅបាទមកគលការរបស់ចេមីហើយនឹង Chloe ក៏បានចាប់ផ្ដើមឡើងទៅដល់មានគ្នារបស់គេដែលជាមិត្តភក្តិពួកម៉ាក់របស់គេដែលបានជួបគ្នាតាមផ្លូវដែលគេធ្វើដំណើរមកកាន់តំបន់ការ៉ែនហ្វលគឺបានចូលរួមក្នុងមកគលការរបស់ពួកគេទាំងអស់គ្នាហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់ដោយភាពសប្បាយរីករាយទៅអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅខ្សែបញ្ញុនថ្មីបន្តទៀតក្រៅពីនេះខ្ញុំបាទរំដួលមកវិញសំលៀកសិនហើយបាយបាយ